តោះឥឡូវក៏ដូចជាជំរាបសួរដល់អ្នកគ្នាជួយជាមួយម៉ាស៊ីណាហ្គេមីងសាជាថ្មីម្ដងទៀតហើយហ្នឹងហើយអ្នកគ្នាគឺថាថ្ងៃហ្នឹងគឺថាខ្ញុំចេញពីវីដេអូអញ្ចឹងណាក្នុងថ្ងៃហ្នឹងគេថាថ្ងៃហ្នឹងខ្ញុំចង់ចេញវីដេអូប្រាប់ចំណេះដឹងខ្លះពីខ្ញុំយល់ដឹងពីគេដែរទេខ្ញុំមើលបរទេសអូខេខ្ញុំយល់ដឹងពីគេដែរទេចំពោះ teleport អ្នកគ្នាថ្ងៃហ្នឹងគឺខ្ញុំចេញវីដេអូប្រើពីរបៀប teleport សត្វអ្នកគ្នាដោយមិនចាំបាច់ប្រើម៉ាស៊ីន teleport ហើយនឹងមិនចាំបាច់ប្រើ element ទេអ្នកគ្នាគេថាយើងអាច teleport សត្វយើងទៅណាក៏បានដែរគឺថាលុយមែនតើអ្នកគ្នាគេថាអែមអ្នកគ្នាគេថារបស់លេងថ្មីអញ្ចឹងណាអូខេហើយចំពោះ teleport ហ្នឹងអ្នកគ្នាខ្ញុំពេលខ្ញុំមើលគេបរទេសគេធ្វើហ្នឹងអ្នកគ្នាគេត្រូវការយកបេះដូងវានេះត្រូវការយកបេះដូងពាន់នេះបេះដូងសត្វយើងណាបណ្ដាក្នុងខ្លួនតែខ្ញុំបានរនឹកថ្មីគេថាខ្ញុំបានតេស្តថ្មីបើសិនជាយើងអត់យកវាដាក់ក្នុងខ្លួនយើងក៏អាច teleport បានដែរគ្នាអូខេអញ្ចឹងឥឡូវខ្ញុំចាំមើលខ្ញុំតេស្តឲ្យអ្នកគ្នាមើលអូខេឥឡូវខ្ញុំឧទាហរណ៍ខ្មោចឆៅខ្ញុំនេះខ្លាខ្ញុំនេះវាហ្នឹងហើយខ្ញុំជីនត្រីទៅណោះអូខេខ្ញុំជីងត្រីឲ្យទៅឆ្ងាយយល់ទៅអ្នកនេះយើងទៅតាណាយើងចង់ថាយើង teleport ទៅណាក៏បានដែរយើងមិនចាំបាច់ប្រើម៉ាស៊ីនហ្នឹងឯងយើងភាគច្រើន teleport ទៅប្រើម៉ាស៊ីនហ្នឹងតែសម្រាប់អានេះយើងមិនបាច់ប្រើម៉ាស៊ីនហ្នឹងឯងតែវាបានតែមួយក្បាលគាត់ទេអ្នកនេះបើមានម៉ាស៊ីននោះវាបានច្រើនក្បាលអញ្ចឹងណាវាមកម៉ាស៊ីនហ្នឹងវាបានច្រើនក្បាលអូខេអញ្ចឹងឧទាហរណ៍បើខ្ញុំនៅណាគេថាមួយ map ហ្នឹងអ្នកនេះចង់ teleport ទៅតាណាក៏បានដែរអូខេឥឡូវឧទាហរណ៍ខ្ញុំនៅណាខ្ញុំរៀងនៅរៀងឆ្ងាយនៅឆ្ងាយផ្ទះខ្ញុំទៅបីខ្ញុំហៅមកក៏វាមកដែរអូខេហើយជាដំបងអ្នកគ្នាអាណាវាយទៀតបាយជួយមកហើយបែអូខេជាដំបងអ្នកគ្នាចុចលើកតាបអ្នកគ្នាចុចលើរូបកតាបអូខេចុចលើរូបកតាបហើយអ្នកគ្នាមើលខាងឆ្វេងដៃរូបមនុស្សយើងហ្នឹងកន្លែងតួអង្គយើងអ្នកគ្នាអ្នកគ្នាមើលកន្លែង8លើ40ហ្នឹងអ្នកគ្នាមានឃើញអត់ថែម8លើ40ខ្ញុំអត់មានអីបង្ហាញទៀតអត់បានដាក់នេះអត់បានដាក់អីគូមកនេះខាងលើឈាមយើងអាលើឈាមយើងអ្នកគ្នាមើលឈាមយើងហើយនៅខាងលើហ្នឹងមានឃើញ8លើ40អាហ្នឹងចំនួនសត្វឧទាហរណ៍ហ្នឹងសត្វខ្ញុំ8ក្បាលទាំងអស់នៅផ្ទះហ្នឹងមួយសត្វខ្ញុំទាំងអស់ហ្នឹងខ្ញុំថែមបាន8ក្បាលអូខេអញ្ចឹងអ្នកគ្នាចុចលើវាមកចុចលើវាហើយអ្នកគ្នានឹងឃើញឈ្មោះសត្វយើងហើយអូខេអញ្ចឹងអ្នកគ្នាបើចង់យកសត្វណាអ្នកគ្នាចុចលើឈ្មោះសត្វហ្នឹងមកអូខេមិញដូចជាខ្មោចឆៅខ្ញុំហ៎នេះខាងលើនេះអូខេខ្ញុំហៅខ្មោចឆៅខ្ញុំមកអូខេហើយអ្នកគ្នាចុចខាងឆ្វេងដៃខាងស្ដាំដៃឬ shoot នេះខ្ញុំមិនសូវចេះអង់គ្លេសប៉ុន្មានទេអ្នកគ្នាចុចខាងស្ដាំដៃមកអូខេហើយអ្នកគ្នាចុចអា Q នេះមកអូខេចុចទៅអាហ្នឹងមកហើយអ្នកគ្នារងចាំអ្នកគ្នាឃើញពងវាដើរខាងស្ដាំដៃអ្នកគ្នាឃើញពងពណ៌ទឹកក្រូចពណ៌ខៀវចាស់ហ្នឹងឡើងឃើញវាឡើងអត់គឺវាដើរអត់អូខេអ្នកគ្នារងចាំវាសិនមកតិចទៀតនឹងខ្លាយើងមកដល់ហើយអូខេយើងអាចចុចចេញក៏បានយើងអាចចុចចេញក៏បានពេលយើងឧទាហរណ៍អ្នកគ្នាត្រូវការ farm ត្រូវការអីចឹងដូចជាឧទាហរណ៍ farm ដែកអត់មានសត្វចឹងណាយើងមាន farm ដែកអត់មានសត្វយើងចង់ហៅសត្វយើងមកដឹកអូខេអញ្ចឹងយើងអាច farm សត្វឧទាហរណ៍ខ្ញុំ farm ថ្មខ្ញុំ farm ថ្មចឹងណាអូខេហើយបើអ្នកគ្នាបាច់ភ័យនឹងដាច់ទេបើខ្លាចវាដាច់អ្នកគ្នាចូលមើលសាមីមកអូខេនេះវាអត់តន់ពេញទេអ្នកគ្នាវាចិត្តពេញឥឡូវឧទាហរណ៍ខ្ញុំ farm ថ្មចឹងអ្នកគ្នាពង farm ដៃ farm ឈើ farm អីចឹងមានសត្វដឹកសត្វអីចឹងអ្នកគ្នាអាច teleport សត្វអីមកដឹកបានអ្នកគ្នាឥឡូវវាចាំមើលចាំសិនណាតើវាមកអត់អូខេមកអ្នកគ្នាឲ្យអ្នកគ្នាឃើញខាងលើអ្នកគ្នាខ្មោចឆៅខាងលើនេះមានសញ្ញាមួយជួយខ្ញុំហៅមកតាជាប់តាណាបាត់ហើយអូនេះនៅក្រោយខ្នងអ្នកគ្នាក្រោយខ្នងមើលឃើញអ្នកគ្នាឃើញអ្នកគ្នាគឺលយអ្នកគ្នាឥឡូវខ្ញុំជប់ឥឡូវខ្ញុំតេស្តអ្នកគ្នាមើលមួយទៀតម្ដងទៀតកុំឲ្យថាខ្ញុំនឹងនេះខ្ញុំកាត់កុំឲ្យខ្ញុំកាត់ចឹងណាតែខ្ញុំកាត់ចឹងអូខេឥឡូវខ្ញុំទៅផ្ទះវិញហើយខ្ញុំហៅវាទៅផ្ទះវិញហើយខ្ញុំចាំប្រាអត្ថប្រយោជន៍វាហើយនឹងមិនអត្ថប្រយោជន៍អូខេឥឡូវខ្ញុំទៅផ្ទះវិញ
វីដេអូនេះសម្រាប់តែ player ដែលគាត់តំលេងហ្នឹងសំខាន់ណាស់អ្នកនេះហើយខ្ញុំដឹងខ្ញុំក៏ជឿដែរថាសម្រាប់តែ player ដែលយើងគាត់លេងយូរក៏គាត់ភាគច្រើនក៏គាត់អត់សូវដឹងដែរអារឿងហ្នឹងអាក្បួនហ្នឹងអូខេឥឡូវអ្នកគ្នាចុច30មកចុចតាមខ្ញុំ30មកអូខេអ្នកគ្នាចុចអាកន្លែងដដែលមកថែមសัตว์ខ្ញុំដដែលមកអូខេយើងរើសឈ្មោះវិញមកយើងរើសឈ្មោះដដែលមកអាខ្មោចឆៅមិញអូខេហើយយើងចុចដដែលមកអូខេឥឡូវខ្ញុំរងចាំវាសិនខ្ញុំធ្វើ30អញ្ចឹងណាហើយអ្នកគ្នាផ្លៃជួយ share ឲ្យ player យើងណែគាត់តំលេងឲ្យគាត់ដឹងផងអ្នកគ្នាគឺថាចំណេះដឹងនេះវាមិនធំដុំពេកទេអ្នកគ្នានេះអ្នកគ្នាអានេះគាត់តាបាក់មកឆៅខ្ញុំមិញអូខេគឺថាចាំតិចទៀតខ្ញុំប្រាប់ទាំងអស់ហើយចាំឲ្យវាមកហើយខ្ញុំប្រាប់ដល់ថាវាមិនឥឡូវវាចិត្តពេញនៅនេះមើលសិនពេលចិត្តពេញហើយដល់បើអ្នកគ្នាអត់ធ្វើទេអ្នកគ្នាចូលចាំមើលពេញក៏បានអ្នកគ្នាចូលចាំវាសិនទៅឥឡូវគេថាវាចិត្តពេញហើយអ្នកគ្នាកុំភ្លេចជួយ share ឲ្យគ្នាយើងដែល player តំថ្មីក៏តំលេងមកអ្នកគ្នាអូខេឥឡូវវាចិត្តពេញហើយអ្នកគ្នាអូខេឥឡូវវាពេញហើយអ្នកគ្នាឃើញហើយអ្នកគ្នាគឺថាខាងលើយើងហ្នឹងនេះអ្នកគ្នាវាមែន teleport មកចាំមុខយើងចេះណានេះវាមកការទៅមកក្រួយទៅមកខាងនេះចឹងទៅអូខេឥឡូវអ្នកគ្នាឃើញហើយអ្នកគ្នាគឺថាបើអានេះវាវិញអ្នកគ្នាបើសិនអ្នកគ្នា teleport អ្នកគ្នាដល់បានអ្នកគ្នាបើអ្នកគ្នាសัตว์អ្នកគ្នាមានអាវ៉ាន់នៅក្នុងហ្នឹងអ្នកគ្នាសុំយកចេញពីខ្លួនវាកុំទុកក្នុងខ្លួនវាពេលយើង teleport ទៅវាជ្រុះអាវ៉ាន់ណាវាជ្រុះ item នៅក្នុងខ្លួនវាទាំងអស់ហ្មងពេលអ្នកគ្នាវាជ្រុះ item ក្នុងខ្លួនវាទាំងអស់ហ្មងពេលអញ្ចឹងអ្នកគ្នាបើសិនអ្នកគ្នាមានរបស់សំខាន់អីក្នុងសัตว์យើងយកចេញទុកក្នុងផ្ទះទៅអាហ្នឹងវាសម្រាប់តែយើង farm ទេបើថាយើងទៅ farm ទៅអីអាហ្នឹងវាមួយយ៉ាងដែរវាយើងមកវិញយើងដឹកវាមកវិញមកយើងឲ្យនាំវាមកអញ្ចឹងណាអាហ្នឹងมันវាបាន item គេថាអ្នកគ្នា farm ហើយដល់អង្គសัตว์អ្នកគ្នា teleport វាមកអញ្ចឹងវាបាន item ហើយ item វាមិនវានៅហ្នឹងហើយវាអត់មកតាមខ្លួននេះទេអូខេអ្នកគ្នាអញ្ចឹងអ្នកគ្នាកុំភ្លេចជួយ subscribe ចេះនឹងចុច like ឲ្យខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដើម្បីបានវីដេអូថ្មីចំណេះដឹងថ្មីទៀតអញ្ចឹងណាអ្នកគ្នាអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងទៀតអ្នកគ្នាអរគុណសម្រាប់ការទស្សនាអរគុណសម្រាប់ការគ្រប់គ្រងបាយបាយ